បាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទម្ដងទៀតហើយនឹងការចែកជូនតម្រុយឆ្នោតយួនសម្រាប់ថ្ងៃទី3ខែ4ឆ្នាំ2021បាទសម្រាប់ពកអាខ្ទង់ទី1ជាងលេខ66លេខ66បាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ66សម្រាប់ពកអាលេខតូចបាទលេខ66សម្រាប់ពកអាលេខតូចបាទចំណែកឯពកអាលេខធំនោះគឺថាជាងលេខ426សម្រាប់ពអាលេខធំ426សម្រាប់ពអាលេខធំអាពុកម៉ែបងប្អូនទាំងអស់គ្នា426សម្រាប់ពអាលេខធំបាទចំណែកឯពបេលេខតូចនោះគឺថាជាងលេខ27បាទពុកម៉ែបងប្អូនទាំងអស់គ្នា27សម្រាប់ពបេលេខតូច27សម្រាប់ពបេលេខតូចបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ27សម្រាប់ពបេលេខតូច27សម្រាប់ពបេលេខតូចបាទចំណែក FOB លេខធំនោះថាជាងលេខ885 885សម្រាប់ពុកបីលេខធំអាពុកម៉ែបងប្អូនទាំងអស់គ្នា885បាទចំណែក FOC លេខតូចនោះថាជាងលេខ53លេខ53បាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ53សម្រាប់ FOC លេខតូចលេខ53សម្រាប់ FOC លេខតូចបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទចំណែក FOC លេខធំនោះគឺថាជាងលេខ502បាទពុកម៉ែបងប្អូនទាំងអស់គ្នា502សម្រាប់ POS លេខធំបាទពុកម៉ែបងប្អូនទាំងអស់គ្នា50បាទអធិស្ឋាន502សម្រាប់ POS លេខធំបាទចំណែក FOD លេខតូចនោះគឺថាជាងលេខ42បាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ42សម្រាប់ POS លេខធំបាទអធិស្ឋាន POS លេខតូចលេខ42សម្រាប់ពកដែលលេខតូចបាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ42សម្រាប់ពកដែលលេខតូចចំណែក FOD លេខធំនោះគឺថាជាងលេខ986សម្រាប់3លេខពកដែលបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមអរគុណ